មកបងមានពន្ធនៅ បាទមានប្រពន្ធហើយមកចាប់ដែរបាទ អឺមានហើយចាប់ដែរអាមិនទេបងសាថ្មី ឥឡូវមិនបោះសាមីក៏បានដែរឥឡូវបកគលឲ្យអ្នកណាក៏បានដែរ ចាឥឡូវបកគលឲ្យអ្នកណាក៏បានដែរប៉ុន្តែជូនពរ បាទមិត្តភ័ក្តិឲ្យទៅនៅលីវបាទ តែមកឲ្យណាមកស្ម័គ្រចិត្តបាទអង្ប៉ាវចែកគ្នាម្នាក់ពាក្យកណ្ដាលឲ្យ តោះឥឡូវបើចាប់បានហើយតោះអត់អីទេតោះ ចា ឥឡូវជូនពរក៏បានដែរបាច់ការហ្នឹងយកទៅឲ្យប្រពន្ធក៏បានដែរបាទអរគុណតោះ មានកូននៅអត់នៅអមអុយទេចាំអត់មានហើយឥឡូវអត់អីទេចាំចុះទៅដល់ឲ្យអាបងហ្នឹងណាអាបងជូនសង្សារឥឡូវជូនពោណាចាជូនពោបងប្រុសបងស្រីចាអមួយយ៉ាប់មែននឹងមានប្រពន្ធនឹងចាំបាច់ប្រកាគេប្រកាហើយដល់មិញ មិនមានតែមួយ ហើយភ្លោះស្រីក៏ប្រុសអស្រីពីរយកភ្លោះស្រីពីរអូខេចាសាធុសាធុសាធុអាយុវណ្ណៈសកម្មបលិបដិបដិបដិក្លៀងក្លៀងឡាអរគុណចាចឹង បាទអង្គប៉ាបើចាំទៅយកខាងក្រោមបើឬក៏ឲ្យហើយ អត់ដាក់ហើយហើយ បាទ ចាអរគុណច្រើន អរគុណបានបាច់ការហ្នឹងបាទកុំភ្លេចមើលអង្គប៉ាវនៅក្នុងហ្នឹងផងបាទ តែជ្រោះឲ្យដឹង បាទ ជ្រោះអីអំបិល បាទជ្រូកក៏មានក្មេងរើសបានបាទ ចាអរគុណច្រើនម្ចាស់ នេះជាអ្នកហៅថាទៅចាប់បាច់កៅបងប្អូនគ្នាប៉ុន្តែចាប់អត់បានទេឥឡូវគេចាប់តាមមកស្តុកវិញហើយហើយអ្វីដែលសំខាន់មួយទៀតបងប្អូនគ្នាដោយសារតែនេះអាក្មួយខ្ញុំនេះបងប្អូនគ្នានេះគឺវាមើលគេរំបងប្អូនគ្នាមើលអត់ភ្លេចភ្នែកទេដើម្បីយើងបកយ៉ាងណាក៏អត់ភ្លេចភ្នែកដែរបងប្អូនគ្នាមើលទៅខ្ញុំអត់ណាក់យកដៃបិទភ្នែកយើងក៏វានៅអត់ភ្លេចភ្នែកដែរនៅបងប្អូនគ្នាវីដេអូនេះមានតែប៉ុណ្្នឹងទេហើយអត់បានថតរូបគុណប្លោះគុណកំទេដោយសារតែវឹងពេកបងប្អូនអើយហើយវីដេអូនេះមានប៉ុណ្្នឹងទេអូខេបាយបាយ។